មួយគ្រឿងនេះសម្រាប់អតិថិជនដែលចង់ចំណាយត្រឹម20,000ដុល្លារជាងហើយចង់បានរថយន្តដែលមានភាពធន់គុណភាពល្អដែលជាស្តង់ដាររថយន្តរបស់ប្រទេសជប៉ុននេះគឺរថយន្ត Toyota Rai។ រថយន្ត Toyota Rai មានការរចនាដោយវិស្វករជនជាតិជប៉ុនមានភាពទំនើបជាមួយនឹងរូបរាងយ៉ាងកលិបទាន់សម័យដូចជា sensor នៅផ្នែកខាងក្រោយផ្នែកខាងមុខកាមេរ៉ាផ្នែកខាងកន្លែងនៃការទុកដាក់អីវ៉ាន់នៅក្លុបខាងក្រោយមានភាពធំទូលាយកាប៊ីននៅផ្នែកខាងក្រោយមានភាពធំទូលាយសមាជិក3នាក់រួមជាមួយនឹងកាប៊ីនផ្នែកខាងមុខដែលមានទីតាំងអង្គុយខ្ពស់ងាយស្រួលនៅក្នុងការមើលផ្លូវនិងស្ថានភាពចរាចរណ៍ខាងមុខចង្កូតបំពាក់មកជាមួយនឹងស្បែកជាប្រភេទភ្លើងងាយស្រួលក្នុងការបញ្ជាបត់ បំពាក់មកជាមួយនឹងមុខងារកញ្ចក់ក្តោបពន្លាស្វ័យប្រវត្តិបច្ចេកវិទ្យាទំនើបទំនើបជាច្រើនទៀតដូចជាកុងទ័រ Digital និងមានមុខងារជាច្រើនសម្រាប់ធ្វើការកំណត់ផ្ដល់នូវព័ត៌មាន Screen ធំភ្ជាប់ Apple CarPlay Android Auto ដើម្បីមើលផែនទីបំពាក់ប្រអប់លេខអូតូជាប្រភេទ CVT ផ្ដល់នូវភាពរលូននៅក្នុងការបើកបរសម្រាប់បងប្អូនចាប់អារម្មណ៍ជាមួយរថយន្ត Toyota Rai ទំនាក់ទំនងលេខទូរស័ព្ទខាងលើបានសូមអរគុណសូមជម្រាបលា។